ទាស់អត្តសញ្ញាណទីក្រុមលោកបណ្ឌិតគឹមភាបានលើកឡើងថានៅពេលដែលចិត្តមួយបាច់បាក់គឺធ្វើឲ្យបរទេសងាយក្នុងការជ្រៀតជ្រែកទៅក្នុងហើយមេរិនីនេះគេអាចមើលឃើញជាក់ស្តែងលើករណីប៉ាឡេស្ទីនតែម្ដង លោកបណ្ឌិតកិនភាប្រធានវិជាស្ថានតំណអ្នកតំណងអន្តរជាតិកម្ពុជាបានលើកឡើងថាប្រទេសជាតិមួយដែលបែកបាក់អឯកភាពដោយបង្កើតទីក្រុំជីបាក់ជីពុគឺនឹងធ្វើឲ្យប្រទេសងាយក្នុងការចូលមកជ្រៀតជ្រែកផ្ទៃក្នុងហើយមាននេះគេអាចមើលឃើញជាក់ស្ដែងលើករណីប៉ាឡេសទីនតែម្ដងពីព្រោះអីពីព្រោះនៅពេលដែលអញ្ញាធររំដោះប៉ាឡេសទីនត្រូវបានទទួលស្គាល់ជាអន្តរជាតិថាជាតំណាងត្រាប់ច្បាប់នៃប្រជាជនប៉ាឡេសទីន ចឹងអ៊ីស្រាអែលក៏បានជួយតម្កល់បំរងហាម៉ាស់ដែរដើម្បីឲ្យដើម្បីឲ្យមានតល្យៈភាពនៅពេលដែលប៉ាឡេស្ទីនបែកបាក់ប៉ាឡេស្ទីនមានកម្លាំងចលនាតស៊ូពីពេលគឺប៉ាឡេស្ទីនក្រោយมันអាចបង្កើតជីវិតរស់បានទេហើយបើយើងឆ្លោះមិញ្ចាំងទៅលើកតាខាងក្រៅដូចខ្ញុំលើកខាងដើមចឹងគឺភាគីទាំងស្ងខាងស្បតាមានចន្ទលខាងក្រោយខ្នងដូចដូចគ្នាអ៊ីស្រាអែលមាននានា គឺមានសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកថែមទាំងនិយាយថាបើអ្នកណាប៉ះអ៊ីស្រាអែលស្មើនឹងខោបក្បាលសហរដ្ឋអាមេរិកអញ្ចឹងវាឃើញច្បាស់ហើយហើយដライខាងប៉ាឡេស្ទីននិយាយជារួមហើយដライរឿងហាម៉ាស់នោះគឺមានពីណាអ៊ីរ៉ង់មានកាតានៅពីក្រោយហើយកាតាហ្នឹងគឺជាប្រទេសដែលផ្ដល់ជំនួយធំសំខាន់ដល់ក្រុមហាម៉ាស់មួយឆ្នាំហើយជាជិត200លានដុល្លារដែរមួយខែវិញ15លានដុល្លារទៅឲ្យក្រុមហាម៉ាស់ទៅកាសាហ្នឹង រឿងអីនៅឆ្នាំ2017ហ្នឹងនៅពេលដែលហាម៉ាស់ឈ្នះការបោះឆ្នោតនៅតំបន់ហ្នឹងគឺអាញាធរប៉ាឡេស្ទីនហ្នឹងគឺបានកាត់ផ្តាច់ខ្សែអីមន្ត្រីរដ្ឋាភិបាលនៅតំបន់ហ្នឹងអញ្ចឹងកាតាក៏ចូលអន្តរាគមន៍ក៏ចោលចាររອບខែជាមួយនៃអ៊ីសរ៉ាអែលដើម្បីអីដើម្បីបញ្ជូនលុយព្រោះលុយគឺយកមកទាំងកេះទាំងវ៉ាលីទាំងវ៉ាលីមកឲ្យពួកហាម៉ាស់ប៉ន្តែចូលតាមទឹកដីអ៊ីសរ៉ាអែល អនុសូតតែហេតុអីអ៊ីសរ៉ាអែលឲ្យចូលលុយតាមទឹកដីរបស់ខ្លួនមកចង្អឹមពួកហាម៉ាស់នៅកាសាពីពួកអ៊ីសរ៉ាអែលដូចខ្ញុំបានបញ្ជាក់ខាងដើមខ្ញុំថាបើសិនជាកាសាធំធាត់ហើយហាម៉ាស់ធំធាត់ទៅវាមានតលរយៈភាពជាមួយនឹងអាញាធើប៉ាឡេស្ទីនអញ្ចឹងវាអាប៉ាឡេស្ទីនខ្លួនឯងវាមានកម្លាំងពីរបាយខ្នាយគ្នាបាត់ហើយអញ្ចឹងដណ្ដើមថ្មមានរូបភាពជាតំណាងរៀងៗខ្លួននៅក្នុង កើគេហៅថាក្នុងក្រមច្បាប់អន្តរជាតិអញ្ចឹងគឺខ្សោយចောင်းចំចន់ខ្សោយអញ្ចឹងចំណុចអាលហ្នឹងសំខាន់ណាស់ហើយជាមេរៀនមួយដែរនៅពេលដែលជាតិមួយបែកបាក់ជាក្រុមជាបកជាពួកគឺងាយនឹងត្រូវបានបរទេសខាងក្រៅជាជ្រៀតជ្រែកហើយយើងអាចរឿងងំបានដែរមេរៀនប៉ាឡេស្ទីនដែលមានអញ្ញាតទៅប៉ាឡេស្ទីននិងក្នុងក្រុមហាម៉ាស់នេះក៏ជាមេរៀនមួយដែលកម្ពុជាយើងត្រូវតែ ព្យាយាមធ្វើយ៉ាងណាកំឲ្យដើរតាមអាកំឡងហ្នឹងយើងត្រូវតែពង្រឹងឯកភាពជាតិយើងក៏ហៅថាដែងជាតិស្នូលដ៏សំខាន់ឯកភាពសាមគ្គីភាពជាតិនេះគឺសំខាន់ឯកភាពទឹកដីឯកភាពប្រដ្ឋបាលគឺសំខាន់ដើម្បីឲ្យជាតិយើងរឹងមាំយើងមើលមកដល់ពេលនេះគឺបើយើងគិតទៅវាចិត្តមួយសតវត៍ឲ្យប៉ាឡេសទីននៅតែ រងនរភិបអយុធធរដោយมันអាចបង្កើតជីវ័តបានដោយសារអីប៉ាជីទិនខ្លួនឯងវាបែកម៉ាក់អានឹងគឺរឿងមួយអញ្ចឹងមានសាររដ្ឋអាមេរិកអ៊ីរ៉ង់កាតាអារ៉ាប៊ីសាអិរតហើយយើងមិនដឹងថាមហាអំណាចណាទៀតវានៅក្នុងក្រញងតើព្រោះធម្មតាដើម្បីបង្កើតជីវ័តផ្លូវការបានវាត្រូវតែមានការនៃយល់ព្រមពីសមាជិកអាចិនត្រៃនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហវិជាតិតើសាររដ្ឋអាមេរិកក៏ព្រមទេតើប៉ាក់ ទេស្ដែលជាមហាអំណាចទាំង5ផ្សេងទៀតនឹងមានទស្សនៈបែបណាចំពោះដំណោះស្រាយរដ្ឋពិ